អឺចង់និយាយថាពេជ្រពិសីឌឺពេជ្រវតីដល់ជាតិក្រោយ អឺចង់និយាយថាពេជ្រពិសីឌឺពេជ្រវតីដល់ជាតិក្រោយ ដល់មកញ៉ាំកាពេលល្ងាចហើយឈុតនេះគឺស្អាតខ្លាំងមែនតើចាគេមានផ្កាស្លានៅស្មាទាំងសងខាងហើយនេះគឺជាផ្កាពិតនិយាយទៅថ្ងៃពិសេសរបស់គេគេឌឺយើងព្រឹកល្ងាចត្មងណាអ្នកស៊ីងកក៏អាណិតចឹងមែនប្រាប់ខ្លួនឯងហើយថាអត់អីទេ10ឆ្នាំទៀតចាំសងសឹកក៏អត់ហួសពេលដែរឥឡូវងាកមកមើលខ្ញុំមួយ friend friend ខ្ញុំវិញម្ដងចង់ប្រាប់ថាយប់នេះគឺពាក់កណ្ដាល1000ម្នាក់តែម្ដងគ្រាន់តែមកដល់ទុកភ្លាមអ្នកទាំងអស់គ្នាថ្ងៃនេះគឺមានអារម្មណ៍ថាមានកិត្តិយសតែម្ដងដោយសារបានអង្គុយជាមួយបងបងចាមកដល់ភ្លាមគឺគាត់នាំសើចសប្បាយរហូតឥឡូវនេះគឺអត់ទាន់បានបាយទឹកទេប៉ុន្តែស្រីស្អាតទាំង3ដួងគឺជាដំណើរមកធ្វើការទៀតហើយគឺមកថតរូបនៅកណ្ដាលវេទិកាតែម្ដងបន្ទាប់មកក៏ជួបបងកូប្រាក់អ្នកទាំងអស់គ្នាហើយក៏សូមគាត់ធ្វើដល់បេះដូងមកទៅដោយសារតែលឺថាគាត់ទៅ single ឡចានិយាយលេងណាឥឡូវដល់មកកាត់នំហើយមកនឹងកាត់នំហើយគេចាក់វីដេអូមួយយើងមកចារំជួលចិត្តហ្មងគាត់ឃើញវីដេអូនេះហ่ะកន្លែងនេះខ្ញុំមើលឡើងហូរទឹកភ្នែកហ្មងដោយសារតែខ្ញុំមិនបានដឹងប្រវត្តិស្នេហាគាត់ចឹងណាមួយយើងចិត្តមួយគាត់ចឹងយើងដឹងពីរឿងគាត់ទាំងពីរនិយាយទៅអារម្មណ៍ខ្ញុំគឺគ្រប់គ្រងខ្លាំងចាគ្រប់គ្រងម្យ៉ាងទៀតហ្នឹងគឺអាណិតខ្លួនឯងចាដែល single តែមកមើលគឺ sweet ហើយសោកសប្បាយទៅរួចយ៉ាងណាក៏ដោយបងស្រីជូនពរអ្នកទាំងពីរស្រឡាញ់គ្នារហូតដល់ចាស់កោងខ្នងហើយសូមឲ្យស្នេហាមានអត្ថន័យដូចបទផ្កាស្នេហ៍និរន្តរ៍អ្នកមានគូគេរៀងយំច្រើនតិចហើយដោយសារអីគេរកគូគេឃើញគេរំភើបតែយើងអត់គូនេះចាវាស្នេហ៍អត់គូគឺមកប្រទីបតងចាប់ផ្កានេះឯងភាសាខ្លួនឯងអត់រៀងលើកមុនណាគេជន់ចូលគុំកាម្ដងហើយឥឡូវឃើញមុខទៀតតែមិនអីបថុយទៀតចោះតែកុំច្រឡំថាដើម្បីរកគូចាគឺដើម្បីតែអាងប៉ាវនេះឯងគ្រាន់តែ MC រាប់1 2 3អ្នកទាំងអស់គ្នាខ្ញុំចាំថាខ្ញុំអត់បាច់ហត់ទីគឺខ្សែខ្ញុំមកវាធ្លាក់មកតែម្ដងចាហើយខឹងព្រេងវាសនាខ្លាំងនេះដល់ពេលចឹងចឹងអីវ៉ាណាឥឡូវប្រាប់ខ្លួនឯងថាឲ្យកាត់ចិត្តរងចាំនៅរោងបន្តចាបន្ទាប់មកខ្ញុំក៏ដើរលេងថតរូបជាមួយនឹងបងប្អូនដែលយើងបានស្គាល់គ្នាហើយក៏ទៅអង្គុយទៅទុកវិញហើយបន្ទាប់មកក៏គេមានលេងហ្គេមលើកដាច់សាច់ស្អាតចាក៏ប៉ះគូប្អូនស្រីខ្ញុំនិងខ្ញុំតែម្ដងចំប៉ក់ហ្មងណាអ្នកទាំងអស់គ្នាចឹងបងប្អូនណាបានឃើញវីដេអូនេះហើយកុំភ្លេចលើកកែបញ្ចូលជាមួយពួកខ្ញុំផងចាចឹងវីដេអូយើងមានតែប៉ុណ្្នឹងទេបាយបាយបងប្អូនអត់មាន foam លាងមុខដែលត្រូវចិត្តឲ្យមកសាកជាមួយនឹង foam លាងមុខរបស់ MO brand បានដោយសារតែ foam នេះគឺលាងជម្រះបានជ្រៅខ្លាំងមែនទែនដល់សតស្អែកមុខរបស់យើងហើយជាពិសេសធ្វើឲ្យស្ងួតមុខទេគ្រាន់តែលាងធ្វើឲ្យមុខបងប្អូនណាគឺទន់រលោងតែម្ដងហើយបង្ការដល់ការកើតមុនទៀតបន្ទាប់មកខ្ញុំបានប្រើជាមួយនឹងថ្នាំដុសធ្មេញរបស់ MO brand ដូចគ្នាចាដុសធ្មេញហើយគឺស្រស់ស្រាយបំបត្តិនៅក្លិនមាត់បានយូរខ្លាំងមែនទែនហើយជាពិសេសគឺស្នាមញញឹមស្រស់តែម្ដងព្រោះធ្មេញយើងសស្អាតហ៎ឥឡូវដល់មកការពីមុខយើងពីកម្ដៅព្រះអាទិត្យទៀតហើយជាមួយនឹង sunscreen របស់ MO brand ដែលមាន SPF ខ្ពស់ខ្លាំងមែនទែនក៏លាបមកមុខនេះមុខចង់ស្អាតបាត់ហើយតែក៏អត់ភ្លេចដែរជាមួយនឹងថាជាមួយនឹង BB មកតង់ទៀតដោយសារតែយើងមកចូលចិត្តមុខសដែលអ្នកនរចឹង BB គឺលាបមកឃើញមុខយើងសស្អាត smooth ហ្មងណារឿងគុណភាពនេះគឺសូមសរសើរទៅដល់ MO brand មកផលិតផលគេមួយមួយគឺល្អប្រាពិតពិតចា។